មកព័ត៌មាននៅក្នុងខេត្តកោះចេះគឺថាប្រជាពលរដ្ឋ10ភូមិនាំគ្នាតវ៉ាសុំអន្តរាគមអំពីអាជ្ញាធរបន្ទាប់ពីក្រុមហ៊ុនបាទគឺបិញហ្វួតបានបិទផ្លូវមិនឲ្យឆ្លងកាត់នៅក្នុងខេត្តកោះចេះបាទប្រជាពលរដ្ឋជាង10ភូមិមានគ្នាជិត200នាក់ដែលរស់នៅក្នុងភូមិបាទគឺអាលូចឃុំកន្ទួតស្រុកចិត្តបរិយខេត្តកោះចេះបានទូកការតវ៉ាដែលយកគោយន្តកន្ត្រៃនិងគោយន្តកែឆ្នៃជាង40គ្រឿងមកបិទផ្លូវនៅខាងក្រុមហ៊ុនដីសម្បត្តិសេដ្ឋកិច្ចដាំកស៊ូឈ្មោះថាដូទូសៃហ្គុនប៊ិនហ្វឺតដែលជាក្រុមហ៊ុនវៀតណាមដែលសារតែក្រុមហ៊ុនបានបិទបារះចិញ្ចោដោយកំណត់ម៉ោងព្រមទាំងឲ្យប្រជាពលរដ្ឋបង្ហាញអត្តសញ្ញាណប័ណ្ណទៅឲ្យពួកគេទីផងនៅពេលដែលធ្វើដំណើរទៅមកប្រជាពលរដ្ឋដែលធ្វើការតវ៉ានេះបានលើកឡើងថាមូលហេតុដែលពួកគាត់បិទផ្លូវរបស់ក្រុមហ៊ុនមកពីក្រុមហ៊ុនបាត់បើកបារះដោយកំណត់ម៉ោងបើកឲ្យចូលឆ្លងកាត់ម៉ោង7ព្រឹកនិងបិទវិញម៉ោង5ល្ងាចហើយអ្នកដែលយាមបារះពេលខ្លះគឺទាមទារពិនិត្យអត្តសញ្ញាណប័ណ្ណនិងទូលេខអំពីពួកគាត់ដឹកចន្លងមរិទ្ធទៀតរហូតនាំគ្នាទូការតវ៉ាដែលតាមម្ដងកាលពីថ្ងៃម្សិលមិញដែលនាំគ្នាបំបែកនៅវេលាថ្ងៃត្រង់ទី20ខែមិថុនាឆ្នាំ2017នេះប្រជាពលរដ្ឋបានប្រាប់ម្ដងថាហេតុផលទាំងពួកគាត់មិនបានទទួលយកបាននោះគឺព្រោះពួកគាត់ជាកសិករអ្នកខ្លះស្រែបាទនៅឆ្ងាយដល់ក្រុមហ៊ុនបាទកំណត់ឲ្យបើកម៉ោង7តម្រូវពួកគាត់ទៅដល់ស្រែម៉ោងជាង10ហើយហើយពេលមកវិញក៏យកជ្រៅក៏មានដែរដូច្នេះពួកគាត់ធ្វើការតវ៉ាដល់ស្រែពួកគាត់ជាខ្មែរឬនៅស្រុកខ្មែរគាត់ធ្វើស្រែចាំបាច់ដាក់អត្តសញ្ញាណបានជាប់ខ្លួនដែរទេហើយនឹងកូនកូនរបស់ពួកគាត់អាយុមិនតាមគ្រប់ធ្វើអត្តសញ្ញាណបានធ្វើមិនបានទៅជួយធ្វើស្រែចម្ការរបស់ពុកម្ដាយគាត់នៅខាងសន្តិសុខទូនទាបង្ហាញអត្តសញ្ញាណបានបែបនេះចំពោះបញ្ញានេះលោកអ៊ូណារ៉ុងអភិបាលរងសុខចិត្តបរិយដែលបានចូលរួមដោះស្រាយបានដឹងថាក្រុមហ៊ុនដីសម្បត្តិសេដ្ឋកិច្ចដាំកស៊ូឈ្មោះថាដូទូសៃហ្គុនប៊ិនហ្វឺតនេះគឺជារបស់អាមេរិកដែលបានទិញបន្តពីវៀតណាមចំពោះបញ្ហានេះគឺមានការតវ៉ាចំនួន2លើកមកហើយដែលលើកទី1ខាងក្រុមហ៊ុនបិទផ្លូវមិនឲ្យឆ្លងកាត់ហើយលោកនេះជាប្រធានជាអ្នកបិទផ្លូវវិញម្ដងលោកអ៊ូណារ៉ុងបានបន្តទៀតថាក្រុមការងាររបស់លោកក្រុមតំណាងពលរដ្ឋតំណាងក្រុមហ៊ុនបានធ្វើការពិភាក្សាគ្នាអររយៈពេល1ម៉ោងត្រូវគ្នាដែលក្រុមហ៊ុនអនុញ្ញាតឲ្យជាប្រធានធ្វើស្រែចិញ្ចឹម24ម៉ោងដែលឡែកជាប្រធានដែលបាទជាឈ្មោះរកស៊ីឆ្លងកាត់ក្រុមហ៊ុនអនុញ្ញាតឲ្យពីម៉ោង7ព្រឹកដល់ម៉ោង11យប់ហើយពលរដ្ឋក៏យល់ព្រមតាមលក្ខខណ្ឌរបស់ក្រុមហ៊ុនបំបីគ្នាយកគោយន្តកន្ត្រៃទៅផ្ទះរៀងៗខ្លួនតែម្ដងតែប៉ុន្តែបញ្ហាខាងលើនេះលោកសុធីដែលជាបុគ្គលិកបកប្រែរបស់ក្រុមហ៊ុនបាននិយាយថាក្រោយជួបពិភាក្សារវាងប្រជាពលរដ្ឋអញ្ញាធិការនៅក្រុមហ៊ុននោះក្រុមហ៊ុនបានអនុញ្ញាតឲ្យអ្នកធ្វើស្រែចម្ការចិញ្ចឹម24ម៉ោងដោយឡែកពលរដ្ឋដែលដឹករកស៊ីចន្លងម្រេចក្រុមហ៊ុនអនុញ្ញាតឲ្យចូលតាប់ម៉ោង5ទៀបភ្លឺរហូតដល់ម៉ោង11យប់ចំពោះការដែលពលរដ្ឋលើកឡើងថាក្រុមហ៊ុនត្រួតពិនិត្យតាសញ្ញាបាននឹងយកលុយពួកគាត់ក្រុមហ៊ុនបានបានអនុវត្តដោយពាក្យលើកឡើងនៅឡើយបាទកុំចេះតែចាប់ព្រះផ្ដាស់ហើយសូមបញ្ជាក់ថាហេតុការណ៍ពលរដ្ឋធ្វើការតវ៉ានេះកើតឡើងតាំងពីម៉ោង7យប់ថ្ងៃទី19ខែមិថុនាឆ្នាំ2017មកសម្ដែងរហូតដល់ថ្ងៃទី20ខែមិថុនាឆ្នាំ2016វេលាម៉ោង12ថ្ងៃត្រង់នេះទើបរំសាយដោយការសម្រួលពីអាជ្ញាធរបាទរឿងនេះស្ងប់ស្ងាត់ទៅវិញហើយយើងក៏អត់ឲ្យនិយាយច្រើនដែរតែយើងចង់ទៅចង់បញ្ជាក់អញ្ចេះថាពាក់ព័ន្ធជាមួយនឹងបញ្ហាដែលខាងតំណាងក្រុមហ៊ុនគាត់អះអាងណាបាទពេលខ្លះកំដៅបញ្ញាប់អះអាងពេកហ្នឹងបាទពួកតំណាងក្រុមហ៊ុនគាត់ថាអត់ទេខ្ញុំមិនអ្នកធ្វើទេមានឲ្យយកតាមញ្ញាបានណាចាខ្ញុំមានឲ្យយកលុយណាប៉ុន្តែសួរកូនចៅសិនទៅហើយបាទ
កែងកូនចៅយកលុយណាព្រោះកូនចៅក្នុងមួយក្រុមហ៊ុនមិនមែនតិចណាហើយដែលនៅកាន់នៅកន្លែងកាន់កងត្រូលកន្លែងគាត់ដែលត្រួតពិនិត្យចេញចូលហ្នឹងក៏មិនប្រកាសថាគ្មានអ្នកយកបាទអ្នកយាមផ្លូវកាលណាយាមផ្លូវនឹងអ្នកយកចាឆ្លៀតឱកាសឲ្យតែឃើញផលប្រយោជន៍ឆ្លៀតឱកាសអញ្ចឹងមិនថានេះរឿងមួយអ្នកខ្លះណាបាទបើថាបានកាន់កាំងងារអញ្ចឹងវិញបុគ្គលិកគេទេប៉ុននិយាយពីជាមេចង់ធំយកអាបាខែទៀតបាទអាចតែឆ្លងត្រូវគ្រប់សិនបាទត្រូវគ្រប់សិនដល់មួកដល់អីយកលុយមកឲ្យដល់ដៃដៃទីទៀតមេទេចាអានគាត់សុបាយចិត្តបើកទ្វារឲ្យចាហើយនេះជាលេសរបស់គាត់មួយបើសិនបើបងប្អូនប្រជាពលរដ្ឋរបស់យើងគ្មានអតញ្ញាណបានបច្ចាក់គាត់គាត់យកលេសងាងចូលលុយបាទផលប្រយោជន៍អានឹងរឿងមួយដែលខាងតំណាងក្រុមហ៊ុនគាត់ប្រកែកណាបើនឹងគាត់ថាបើសិនជាតំណាងក្រុមហ៊ុនប្រកែកយើងក៏និយាយតាមតំណាងក្រុមហ៊ុនទៅតែយើងក៏និយាយតាមប្រជាពលរដ្ឋដែរព្រោះមិនអ្វីដែលក្រុមហ៊ុននិយាយយើងជឿទាំងអស់ណាបាទពួកប្រជាពលរដ្ឋគាត់ឃើញអញ្ចឹងមែនមិនគាត់ចេះតែមិនគាត់នៅសុខសុខគាត់ចេះថាគាត់មិនចេះតែលើកឡើងឲ្យមានរឿងណាបាទអញ្ចឹងមិនថាឲ្យលើកឡើងខាតគាត់វិញណាបើមិនយល់មានករណីហ្នឹងបាទអញ្ចឹងមិនថានេះរឿងមួយដែលសុំចិត្តឲ្យការធ្វើនេះសុំតំណាងក្រុមហ៊ុនបាទតំណាងក្រុមហ៊ុនមេត្តាអនុវត្តទៅតាមកិច្ចសន្យាឲ្យបានត្រឹមត្រូវទី1ទី2សូមតំណាងក្រុមហ៊ុនទៅតាមមើលបុគ្គលិកខ្លួនឯងដែរព្រោះអីពេលខ្លះតំណាងក្រុមហ៊ុនចង់ណាឲ្យអត់ចង់ឲ្យមានរឿងទេចង់ឲ្យវាល្អទាំងអស់គ្នាជាមួយប្រជាពលរដ្ឋតែស្អាប់តែបានមករយៈពេលក្រោយមកស្អាប់តែបុគ្គលិកគាត់នឹងធ្វើការណាបែបពេលខ្លះហួសសមត្ថកិច្ចហួសអីដែរអ្វីដែលបាននិយាយគ្នានឹងបិទហួសម៉ោងបញ្ញាប់មុននេះចឹងទៅធ្នូយកការយកលុយយកកាយសូមជួយមើលផងហើយរឿងនេះសូមឲ្យបានរហូតចឹងទៅគឺថាអនុវត្តទៅតាមអ្វីដែលជាគោលការណ៍ចរចាគ្នាកុំឲ្យមានរឿងប្រជាពលរដ្ឋបាត់ផ្លូវម្ដងទៀតចា